ីទៅអើបងខ្ញុំត្រូវការទូមួយទៀតបងទូថ្ងៃណាលេខយកភ្ញោះបងទាម្ដងជំរាបសួរអ្នកនាងនេះយើងចេញទៅកិច្ចេះបងប្អូនបានឃើញសលេងវីដេអូ record screen មិញគឺគាត់តែងរបស់យើងមួយហ่าឥឡូវគាត់តែងថែមមួយទៀតខ្ញុំពងទាជំរាបសួរបងប្អូនថ្ងៃនេះយើងចេញធុងភ្ញាស់មួយទៀតទៅដល់ខាងស្នួលកាចេះបាទទៅដល់ខាងខេត្តកាចេះបងប្អូនណាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានមិនថានៅចិត្តឬក៏នៅឆ្ងាយអាចផ្ញើបងប្អូនបានគ្រប់ទីកន្លែងគ្រប់25ខេត្តក្រុងតែម្ដងបងប្អូនតែសួរថាតើទូឃើញមានពូលនៅខ្លះនៅខាងខ្លះនៅកដាលបងប្អូនពូលនៅខាងខ្ញុំធ្វើប្រហែលជិត2-3ឆ្នាំ2ឆ្នាំមុនអីចឹងទៅបាទមានពូលនៅខាងខាងណាប៉ុន្តែយើងព្យាយាមរកបច្ចេកទេសណាធ្វើឲ្យទូវាញាស់ល្អអំពូលនៅខាងគឺវាក្តៅវាងុំបងប្អូនពេលដែលអំពូលនៅកណ្ដាលអញ្ចឹងរេស្តង់គឺវាយកម្ដៅជាប់រហូតធ្វើឲ្យកម្ដៅវក់បាទវក់ពេញក្នុងធុងបានល្អតែកតងទៅនឹងការភ្ញាស់បើយើងបត់បិសោតឲ្យយើងធ្វើអំពូលនៅខាង50-50បងប្អូនណាប៉ុន្តែបើអំពូលនៅចំកណ្ដាលគឺបងប្អូនជំទនេជូនតែកតងទៅនឹងការប្រើតែម្ដងហើយនៅក្រោមនេះគឺយើងអាចចាក់ទឹកចាក់អីបានបច្ចេកទេសផ្សេងៗបងប្អូនតែកតងមកសួរខ្ញុំមកខ្ញុំអាចមានកដាស់ណែនាំហើយនឹងបច្ចេកទេសផ្សេងផ្សេងគឺយើងផ្ដល់ជូនឲ្យបងប្អូនបន្ថែមទៀតបងប្អូនអាចតាក់ទងកម្មងបានយើងផ្ញើគ្រប់25ខេត្តក្រុងបងប្អូនណាអរគុណច្រើនបាទ